រដ្ឋាភិបាលកម្ពុជាបានសម្ដែងដាក់ឲ្យអនុវត្តកម្មវិធីផ្ដលអាហារតាមសាលារៀនដោយប្រើប្រាស់កសិផលក្នុងសហគមន៍ក្នុងក្របខ័ណ្ឌគោលនយោបាយជាតិគាំពារសង្គមនេះបើយោងតាមអនុក្រឹត្យដែលចុះហត្ថលេខាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើនៅថ្ងៃទី13ខែមីនាឆ្នាំ2023រួមទាំងការចុះហត្ថលេខាទទួលអនុវត្តដោយលោកអូនពាន់មនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងលោកហងជួនណារ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយោងតាមអនុក្រឹត្យដដែលបញ្ជាក់ ថាចម្ពោះអាហារដែលត្រូវផ្ដាល់ជូនទៅតាមសាឡារៀនរួមមានដូចជាអង្ករត្រីសាច់សុទ្ធទឹកដោះសัตว์បន្លែផ្លែឈើគ្រាប់ធញ្ញជាតិចំណីអាហារដែលបញ្ចូលមីក្រូសារធាតុជាដាមដែលមានប្រភពពីផលិតកម្មដំបូងសម្រាប់ផ្គត់ផ្គង់ទៅតាមសាឡារៀនសាធារណៈចម្ពោះសាឡារៀនគោដៅដែលត្រូវអនុវត្តកម្មវិធីនេះសំដៅដល់សាឡារៀនសាធារណៈដែលត្រូវបានជ្រើសរើសនិងកំណត់សម្រាប់ការអនុវត្តតាមវិធីនេះឲ្យក្រសួងអប់រំយុវជននិងកីឡាគឺជាស្ថាប័នដឹកនាំនិងគ្រប់គ្រង ការអនុវត្តរីទោថាភិបាលបញ្ជាក់ទៀតថាប្រការឧបត្ថម្ភរបបអាហារសម្រាប់សិស្សប្រការឧបត្ថម្ភចំភៅនិងវិធីសាស្ត្រកំណត់ចំនួនសិស្សដែលត្រូវទទួលរបបអាហារនៅតាមវាលសិក្សានីមួយៗក្នុងសាលារៀនកូដៅត្រូវកំណត់ដោយប្រកាសអន្តរក្រសួងរវាងក្រសួងសេដ្ឋកិច្ចនិងហិរិមធរនិងក្រសួងអប់រំយុវជននិងកីឡាជំនាញថាភិការដែលត្រូវអនុវត្តកម្មវិធីនេះរីទោថាភិបាលបញ្ជាក់ថានឹងត្រូវប្រើប្រាស់ថាភិការរត់និងថាភិការពីប្រភពស្របច្បាប់ផ្សេងផ្សេង ដែលនីតិវិធីនិងយន្តការគ្រប់គ្រងនៃការអនុវត្តវិការរណ៍សម្រាប់ดำเนินការកម្មវិធីនេះត្រូវกำหนดដោយប្រកាសរបស់រដ្ឋមន្ត្រីกระทรวงសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដោយឡែកសម្រាប់กระทรวงអប់រំយុវជននិងកីឡាមានមុខងារគ្រប់គ្រងចំណាយថវិកាប្រតិបត្តិប្រចាំឆ្នាំដោយរបងជួលទាំងការជួសជុលតូចទាំងសំភារៈផ្ទះបាយនិងសម្ភារៈអនាម័យតាមការចាំបាច់សម្រាប់ការអនុវត្តកម្មវិធីដោយភ្ជាប់ជាមួយនៅព័ត៌មានលម្អិតដាក់ជូនกระทรวงសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដើម្បីពិនិត្យនិងសម្រាញ់ អ្នកក៏សមគលក្នុងអនុក្រឹត្យរបស់រដ្ឋាភិបាលបានគូបញ្ជាក់ផងដែរថាกระทรวงកសិកម្មរុក្ខាប្រមាញ់និងនេសាទក៏មានភារកិច្ចសំខាន់សំខាន់ជាច្រើនដូចជាត្រូវសហការក្នុងការរៀបចំថ្លៃដំណិញនិងជលនាឲ្យមានសកម្មភាពផលិតកម្មកសិកម្មប្រកបដោយគុណភាពនិងស្វត្ថិភាពទៅតាមស្តារានគោដៅជាងនេះទៅទៀតរដ្ឋាភិបាលបានកំណត់ឲ្យกระทรวงកសិកម្មត្រូវសហការក្នុងការលើកកម្ពស់គុណភាពស្វត្ថិភាពចំណីអាហារនិងអាហាររូបត្ថម្ភក៏ដូចជាឲ្យกระทรวงកសិកម្មសហការជាមួយនឹង ក្រសួងអប់រំក្នុងការផ្ដល់ការបណ្ដុះបណ្ដាលបណ្ដាស្デイពីចំណេះដឹងផលិតកម្មកសិកម្មប្រកបដោយស្វត្ថិភាពលើពីនេះរដ្ឋាភិបាលឲ្យក្រសួងកសិកម្មសហគមន៍ពីនិត្យតាមដានវិបត្តិនៃដោះស្រាយបញ្ហាប្រឈមកសិករក្នុងការអនុវត្តកម្មវិធីយ៉ាងណាទៀទិនក្នុងការដោះស្រាយវិវាទឬបណ្ដឹងដែលពាក់ព័ន្ធនឹងការអនុវត្តកម្មវិធីនេះរដ្ឋាភិបាលបានកំណត់ឲ្យក្រសួងអប់រំយុវជននិងកីឡាគឺជាអ្នកដោះស្រាយឲ្យបើមិនអាចដោះស្រាយបាននៅក្នុងកម្រិតក្រសួងនោះទេ គឺអាចប្តឹងទៅអគ្គលេខាធិការដ្ឋានក្រមប្រឹក្សាជាតិគាំពារសង្គមមុននឹងប្តឹងទៅតុលាការ